ស្រីកំពុងសោមឈរផោមទៀតហើយខ្យល់បង់ល្វើយល្វើយស្គាល់ហើយក្លិនស្រីបងអ្នកស្វាយរៀងធំមកស្ទូចត្រីមិនគួរណាថ្លៃអូនផោមលឺដូចកង់ឡានខ្ទង់អោអូឈើទៀលកុំទៀលកុំជេធ្វើមិនដាច់មៀងមេអូនញ៉ាំសន្តែកដីខ្លួននៅក្រមុំច្រាំងមិនគិតស្អីសូមផ្ដាំទៅថ្លៃបើផំដាក់សាយលែនផងបានបត់នេះដែរផ្ញើជូនកុំមកអ្នកខាត់បៃរៀងទាំងអស់ផំតាឲ្យដាក់ໄសលែនគុយស្ទូចត្រីនៅឆ្នេរអូលធទៀលណែណាគុយគុយគុយលុបដាំងអឺបងឡានបែកងាកមកអត់ឃើញឡានទេអូចឹងអាផំអត់តែឃើញកញ្ញាកញ្ញាកដៅពីអ្នកដាំងថែលថែលហ្នឹងខ្ញុំតាមមើលអីទូកង់ឡានមិនឃើញឡានផងលុបដាំងទៀតឡើងប៉ាំងស្ពុតអូយប់ឯងផំខ្លាំងណាចឹងអាទឹកកលកសមុទ្រផាំងផាំងណាអាលកកលកនឹងផំឯងណែទេអានេះគេចអានឹងយកខាយទៅតែមានមកនិយាយខ្ញុំខ្ញុំគេតមហ្មងតមគេតមឲ្យស៊ីគ្រឿងសមុទ្រទេអើមកចឹងគេតមឲ្យស៊ីគ្រឿងសមុទ្រហ្មងរងអីស៊ីបានតែមឹកបកងក្តាមប៉ណ្ណឹងហើយចឹងមកគ្រឿងសមុទ្រហេគ្រឿងសមុទ្រទូកអំបោឲ្យតាអូអានោះក្តាមសមុទ្រតតាឯងអើតាឯងហ្នឹងតាតាឯងណាតាឯងណាអត់មានតាណាទៀតតាគូឯងខ្ញុំហ្នឹងអើអាមានណាទៀតអើមានណាទៀតតាអញតែឯងតែមួយហ្នឹងអើតាអញហើយឯងហ្នឹងអើឯងណាយីអានេះយីអំលើយឯងកុំកាត់រអពាក់មីទេហ៎ខ្ញុំមានដូចវាទេខ្ញុំក្មេងខ្ញុំដឹងចាស់ទុំអំឯងមិនអំខ្ញុំអើអញខ្ញុំមិនគ្រប់អំឯងអើគ្រប់អញយីអានេះវិញយីហើយអានោះនេះអាពាក់មីអើអានេះអាឆែបអាឆែបអាពូថោកអាពូថោកយកអំជើងអញជេបានអញជេបានមកអាយខាននឹងពូជវាថោកមែនថោកមែនអើល្អអាចជួយចាំពូកែវពូជពូជើមមិនថោកទេមិនថោកទេហើយជើងអាចដែរអើដល់ស្លងស្លងទេរូបវាដាច់កោនេះប្រងងឯងមានប្រឹងប្រែងរៀនធួរៀនអាសូតអីទេអញអើគាត់វិលេលើលើលើដៀលទៅពូជអញនឹងអើពូជឯងថោកមែនហ្នឹងតើសូមសួរតាមអញរៀនរៀនធរអារៀនសូត្រណាប្រឹងប្រែងណាមានចំណេះវិជ្ជាក្នុងខ្លួនវាជាងអត់ដែរយើនេះអត់ទុនអត់ទុន